សុស្ដីតកែតង់ខ្មៅមកចាញ់ហ្នឹងហើយមកនិយាយពីបបិសោតនៃការលក់តង់ខ្មៅដែលបងប្អូនគាត់យកទៅទិញយកទៅក្រាបាត់ស្រះណាអមលៀនកៅណាហ្នឹងហើយនៅខេត្តណាបងនៅមលៀនកៅនៅពោធិ៍សាត់ពោធិ៍សាត់ហ្នឹងហើយគាត់ទិញយកទៅក្រាបាត់ស្រះទៅហុំប៉ុណ្ណាមលៀនកៅ16គុណនឹង20ម៉ែត្រ16គុណ20ម៉ែត្រហ្នឹងហើយយោហើយកាត់កក់លុយហ្មងដបងកាត់កក់400,000អូដេកាត់មួយថ្ងៃរួចនិយាយទៅកំងថ្ងៃនេះវេលុយមកថ្ងៃនេះស្អែកផ្ញើអាយ៉ាអាយ៉ាពេលដែលអេវ៉ាន់ចេះទៅពេលណាដែលក៏ផ្ញើលុយមកអស់ពេលដែលអេវ៉ាន់ឡើងលើឡានពេលអេវ៉ាន់លើឡានហើយមានអារម្មណ៍មិនដែរពេលផ្ញើអេវ៉ាន់ទៅអូនិយាយទៅអត់មានអីទេអឺដោយសារតែពេលអវ៉ាន់យើងដាក់ដុល្លារយើងទេប្រាប់គាត់ថាឥឡូវអវ៉ាន់នៅលើឡានហើយអញ្ចឹងឲ្យគាត់វេលុយមកសរុបទាំងអស់មកហើយអត់មានខ្លាចអត់មានបាត់អីទេមុនមានបាត់លុយណាមិនដែលបាត់លុយទេខាងបាត់លុយណាឆប់បាត់លុយហើយចុះអតិជនម្នាក់ទៀតដែលទិញតង់ខ្មៅអាធំមកឡើងអាឡានស្ទូជិតទៅ25.35ឲ្យគាត់លុយឲ្យគេខុសមិនដែរលុយគេកាន់ឲ្យចូលដើមចូលដើមបងអូនច្រឡំតង់ខ្មៅមួយមកប៉ណណៃគឺលឿគេចូលដើមចិត្ត4លានបាទចិត្ត4លានយកក្រាស់អីដឹងក្រាស់ស្រះដែរក្រាស់ស្រះដែរណាតង់ខ្មៅយូវី 9% ណាយូវីទាំងអស់ច្រឡំគិតអាធម្មតាអូមិនបាទតែជ្រុលហើយវាមានតែខាតហ្នឹងទៅគេយូរយូរខាតម្ដងអីជាបទពិសោធន៍ទេណាហ្នឹងហើយតង់ខ្មៅ UV នេះលុបរយៈពេលយូរប៉ុណ្ណាលោកតង់ខ្មៅនេះបើរាប់ពីរយៈពេលនៃការលុបតាំងពីរស៊ីមកតាំងរស៊ីមកវាជិត5ឆ្នាំហើយបាទពួកអីយើងចាប់តាមរស៊ីដំបូងយូរតង់ខ្មៅណែមិញយើងរស៊ីដំបូងយើងប្រើខ្លួនឯងគឺតង់ខ្មៅចិត្តប្រៃដំបូងតង់ខ្មៅណែការយើងរស៊ីដំបូងគឺចាប់តាមដោយបរាជ័យចិត្តប្រៃចិត្តប្រៃបរាជ័យអត់តង់ខ្មៅចិត្តប្រៃនៅអត់ដល់ទៅនៅតាអឺអូមែនអាបាំងអាចទៅបាំងរូមបាំងរូមមិនហ្នឹងអត់រូមមិនមានមុនហ្នឹងហើយតង់ខ្មៅណែយកដូចទៅនៅដល់ថ្ងៃណានៅដល់ឡើយហ្នឹងហើយនៅមានម្ដងទៀតនឹងនៅណាផ្លិចទឹកបាត់មកហើយ10ម៉ែត្រមិនសូវសមដែរមិនប៉ុន្តែអាបាំងឲ្យអានឹងក្រៅដាក់ដឹងថាណាយកដាក់ណាតង់នោះច្រើនណាវាຕົកទីគំរូបើឲ្យតង់ប្រភេទនេះយើងຕົកជាគំរូថាវាបានវាស្វត្តវាធន់ខ្លាំងណាដូចជាអមិចអាម៉ានេះហើយនេះចេញតង់បានប្រហែលដុំថ្ងៃនេះហ៎ចេញបានប្រហែលទេច្រើនទេតាបានច្រើនណាស់ហ្នឹងហើយជាមជុំមួយថ្ងៃចេញបានប្រហែលដុំអាចដឹងអាចស្បាស្បាថានេះថ្ងៃទី23មកចង់នៅបានចេញមិនទាន់បានចន្លងថ្ងៃ28 29នេះនៅតែបានចន្លងទៀតថ្ងៃក្រៃដល់ហ្នឹងក្រៃដល់តាតោះមួយយើងបានរៀមរៀមរៀទេចំណេញតាមធំតាមតូចចំណេញរៀមរៀដែររួចហ៎ខ្ញុំចាំធំតាមតូចអឺឥឡូវបានហើយបានមកវីដេអូ3វីដេអូណាចេញចេញដល់ TikTok ណាមានដូចគេបបដៃអត់ស្គាល់បាក់ពេលឬគេបាក់ពេលគេបាក់កាហ្វេមានដូចគេបបដៃអត់ហ៎អាយនិយាយវាមិនដឹងថ្ងៃរត់ទៅលុយធីបមិនឆ្ងល់ហើយយកទៅទិញចំណៃមិនណាការឯងលុបមិនអស់លុបទៅកំពុងឲ្យចង់ឆាប់ឲ្យចំហ្នឹងអានេះមិនបានទេនៅទៀតទៅឆាប់ថតអស់ហ៎